ួរយកនៅអមោទនីបុណ្យអំពីយើងបានធ្វើនៅក្នុងពេលហ្នឹងចឹងឃើញថាការសម្ដែងធម៌ទេសនាមកបណ្ដានេះក៏សមគួរដល់ពេលវេលានឹងចប់បង្កើតបានក្នុងក្រុមរបស់ក្រុមគូក្រុមនគរការមហាសរទាំងអស់នៃការបាវិជ្ជាធម៌ទានអង្គរសោជួយចំពោះបាសក់ជួយផលណាដែលស្លាប់ទៅរយៈកាលពី100ថ្ងៃហើយព្រមទាំងយេតិកាតំពើសណ្ដានដែលបានចែកឋានទៅយូរយារហើយដីថ្មីថ្មីនេះក្តីសូមមកទទួលយកផលអំពីកូនចៅប្រុសស្រីបានធ្វើនៅក្នុងពេលនេះពេលដែលបានទទួលហើយសូមឲ្យរួចផុតយកកម្មពីវិរិយទាំងអស់នោះបានបកកថាសុខសេចក្ដីដល់ឋានសុខតេហូបហើយងាករេបាយក្រោយឲ្យពួជីសរីមានគុលពលសុខបានគ្រប់ប្រការកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ព្រមនៅបង្គំម្ចាស់គ្រប់ព្រះអង្គឲ្យបានទទួលនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខភាពលក្ខណៈមានអ្នកសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រតិភពរបស់ព្រះម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីពន់ពល់បំណងប្រាថ្នានៅសម្បត្តិណាពួកណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ញាតិញោម8អហាឡាយអាយ៉ាងធម្មទេសនានៅទីតាការសម្ដែងធម៌ទេសនាក៏សន្មតនឹងយកអេវែងសាធុសាធុសាញាតិញោមសូមប្រកាសជូនពុទ្ធបរិស័ទបានជាថាបច្ច័យដែលលោកអ្នកបានធ្វើគ្រប់ធម៌ទេសនាបាន120ដុល្លារបច្ច័យថានេះខ្ញុំបានចាត់ចែងទុកដាក់ក្នុងកាត់ទុកតាមរយៈប្រសពខ្លួនរបស់ដែរដើម្បីបង្រាយឡើងចំពោះឋានៈរួមជាមួយលក្ខណៈក្នុងបច្ច័យទេណសនៈបច្ច័យនឹងមានអ្នកជាជាបច្ច័យរបស់ជាគាត់ថាសាមសម្រាប់មិនមិនប្រើប្រាស់ជាជំនាញតាមគោលជំនាញរបស់គាត់ចាក់បញ្ញត្តិសូមអធិមោចាក់នេះជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់ាទុតាទុតាយ៉ាងមកតោះទៀតសូមពុទ្ធបរិស័ទមេត្តាក្រោបអស់គ្នាហើយជួយជីវាយអ្នកកម្មអ្នកចានប្រសងនៅមុនបណ្ឌិតាប្រសងមានគុណធម៌ទៀតណាជួយចាស់ជួយជួយបាទបាទសូមបាទណាជួយជួយI'm not going to be able to do that.